្នេហ៍មួយគូចាប់ដៃគ្នារកស៊ីរកចំណូលបានលឿនដុល្លារតាមគន្លឹះ4យ៉ាងនេះដៃគូជីវិតត្រូវគឺស្មើនឹងជីវិតទទួលបានជោគជ័យ 50% ទៅហើយព្រោះដៃគូជីវិតប្រៀបបីដូចជាដៃឆ្វេងនិងដៃស្ដាំដែលជួយបំពេញចំណុចខ្វះខាតឲ្យគ្នានិងជ្រោមជ្រែងគ្នាដើម្បីសម្រេចបានដល់គោលដៅរួមជាក់ស្ដែងនៅក្នុងសង្គមសម័យថ្មីគូស្នេហ៍ជាច្រើនបានចាប់ដៃគ្នារកស៊ីរហូតសម្រេចគោលដៅជោគជ័យរួមគ្នាផងដែរបទពិសោធន៍ជីវិតពិតគូស្នេហ៍មួយគូគឺអ្នកនាង Sharon Shang និងលោក Sean Penn ធ្លាប់ជាបុគ្គលិកធ្វើការឲ្យគេចំនួនមួយរយៈក្រោយមកពួកគេក៏ចាប់ផ្ដើមមានអារម្មណ៍ភ្ញាក់ផ្អើលក្រោយពេលដែលសួរមកខ្លួនឯងថាតើជីវិតយុវវ័យត្រូវធ្វើការឲ្យគេបែបនេះរហូតដល់អាយុ60ឬយ៉ាងណាសំណួរមួយនេះបានធ្វើឲ្យ Sharon Shang ដែលអាចរកចំណូលបាន30,000 ដុល្លារនៅក្នុងមួយឆ្នាំបានសម្រាប់ចិត្តដើរលេងទឹកដីអឺរ៉ុបចំនួន2ឆ្នាំព្រមទាំងកសាងនៅអាជីវកម្មនានាជាបន្តបន្ទាប់ដែលធ្វើយ៉ាងណាអាចឲ្យគាត់អាចរកចំណូលអកម្មបានក្រោយមកពួកគេទាំងពីរក៏បានចាប់ដៃគ្នាបង្កើតជាមេតិកាចែករំលែកតទៅនឹងហិរញ្ញវត្ថុផ្ទាល់ខ្លួននិងកលលើប្រើប្រាស់លុយដើម្បីអាចឲ្យមានសេរីភាពហិរញ្ញវត្ថុតាមបែបក្មេងបង្កើតវគ្គសិក្សាអនឡាញស្វែងរកប្រភពចំណូលពីការផ្សព្វផ្សាយលក់ទំនិញឲ្យគេព្រមទាំងសន្សំប្រាក់មួយផ្នែកសម្រាប់វិនិយោគនៅលើអចលនទ្រព្យជាដើមការចាប់ដៃគ្នារកស៊ីនេះក៏បានធ្វើឲ្យពួកគេអាចសល់ទ្រព្យខ្ទង់1,000,000 ដុល្លារតាមបែបក្មេងព្រមទាំងផ្ដល់ឲ្យពួកគេនូវសេរីភាពនិងពេលវេលាផងដែរតាមរយៈបទពិសោធន៍នៃការលាឈប់ពីការងារពេញម៉ោងមកធ្វើចំនួនផ្ទាល់ខ្លួនរហូតមានសេរីភាពហិរញ្ញវត្ថុនិងពេលវេលាព្រមទាំងមានអចលនទ្រព្យជួលជាច្រើននៅក្នុងដៃគូស្នេហ៍មួយគូនេះបានចែករំលែកនូវគន្លឹះសំខាន់ៗចំនួន4ដែលពួកគេធ្លាប់ធ្វើ1ខំប្រឹងរកចំណូលឲ្យបានច្រើននិងបន្តការបន្ថយការចំណាយឲ្យទាបបំផុតតាមដែលអាចធ្វើបាន2បន្តយកប្រាក់ដែលសន្សំទៅវិនិយោគទៅលើឱកាសផ្សេងៗដែលជួយបង្កើនចំណូលឲ្យកាន់តែច្រើនបន្ថែមទៀត3បន្តអភិវឌ្ឍសមត្ថភាពតាមរយៈការរៀននូវជំនាញថ្មីៗដែលអាចផ្ដល់នូវប្រាក់ចំណូលខ្ពស់4ការបន្តរៀនសូត្រអ្វីថ្មីៗតាមរយៈការធ្វើដំណើរកម្សាន្តនិងធ្វើកិច្ចការងារដែលអាចរកចំណូលបានដោយធ្វើការងារពីចម្ងាយជាសារគ្លីចុងក្រោយដែលគូស្នេហ៍ទាំងពីរចង់បានផ្ញើគឺចូលធ្វើតាមសម្លេងបេះដូងរបស់អ្នកចាប់ក្រហមនិងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ